ប្រិមិតជាទីមេត្រីនេះហើយគឺជាមុខប៉ັດរបស់ពេទ្យឈ្មោះដាល់កាត់ពវៀនថាជាតងសុកនោះរឿងរ៉ាវដល់កក្រើកបណ្ដាញសង្គមពាក់ព័ន្ធជាមួយនឹងនារីរងគ្រោះម្នាក់ដែលមានឈ្មោះថាសៀងស្រីអូនអាយុ22ឆ្នាំដែលបានចូលទៅរំលោតកោអាយុ5ខែដែលបានស្លាប់នៅក្នុងពោះនៅ clinic មួយកន្លែងនៅផ្សារដើមអង្ក្រងតាមបណ្ដាញផ្លូវជាតិលេខ3 ដោយនៅក្នុងនោះពេតឆ្មបមួយរូបដែលមានឈ្មោះថាអង្គធិរិនដែលជាអ្នកជួយផ្ដល់សេវាកម្មនេះដល់នារីរោងក្រោះដោយឡែកបន្តពីជួយក៏ដូចជាផ្ដល់សេវាកម្មដល់នារីរោងក្រោះខាងលើរួចស្រាប់តែពេតឆ្មបរូបនេះទាញដោយទាំងពវៀននារីរោងក្រោះកាត់អស់ជាច្រើនផងដែរដោយបានគាត់ថានោះគឺជាតងសក់របស់កូនបន្តពីមានរឿងហេតុនេះកើតឡើងពេតឆ្មបដែលមានឈ្មោះថាអង្គធិរិន ត្រូវបានក្រសួងសុខាភិបាលសម្រាញ់ផ្អាកប្រកបវិជាជីវៈជាពេទ្យឆ្មមជាបណ្ឌិតអាសនរយៈពេល2ឆ្នាំដែលការដាក់តោសនេះមនុស្សម្នាជាច្រើនក៏មានការមិនពេញចិត្តហើយក៏គិតថាតោសប៉ាននេះគឺមិនសូវស័កសមចំពោះការធ្វើប្រទេសរបស់ពេទ្យឆ្មមនេះនោះឡើយហើយក៏មានមតិខ្លះក៏គិតថាគួរតែបាញ់ឈប់អាចជិមធ្វើជាពេទ្យឆ្មមទៅល្អជាង ហើយក៏មានពាក្យបិយជាច្រើនទៀតដែលបានខមមិនលើកឡើងចារឿងរ៉ាវក៏ក្រៅបណ្ដាញសង្គមពែកប៉ុនជាមួយនឹងនារីโรงគ្រូអាយុ22ឆ្នាំត្រូវបានពេទឆ្មបមួយរូបកាយដោយទាំងពូវៀនរបស់នាងកាត់អស់ជាច្រើននោះគឺបានបង្ហាញមុខពេទឆ្មបហើយដែលបងប្អូនយើងជាច្រើនគឺរងចាំមើលមែនតើពេទឆ្មបនោះមុខយ៉ាងម៉េចហើយទៅវិញបានជាធ្វើការធ្វើប្រហេះម្ល៉េះ តងសុកក៏ដូចជាពោះវានរបស់មនុស្សខុសគ្នាធ្វើដល់ឈ្មោះភ័យមិនក៏មិនស្គាល់អវ័យជាពោះវានមនុស្សអវ័យជាតងសុករបស់តិរុ។ចាពេលនេះបានបង្ហាញមុខហើយគាត់មានឈ្មោះថាអ៊ុងធីរិនហើយពេលនេះក្រសួងសុខាភិបាលក៏កំពុងតែផ្អាកការងាររបស់គាត់គឺចំនួន2ឆ្នាំផងដែរដោយមិនអោយប្រកបរបរក៏ដូចជាវិជាជីវៈធ្វើជាពេទ្យឈ្មោះទៀតនោះឡើយ។ ចាតើប្រិយមិត្តអ្នកនខ្ញុំយល់យ៉ាងណាដែរសូមចូលបាញ់ចាញ់មតិម្នាក់មួយអរគុណច្រើនប្រិយមិត្តអ្នកនខ្ញុំតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា